ដូចផែនទីអញ្ចឹងការអប់រំចិត្តយើងដើរអ្នកស្លាប់ដើរព្រៃដឹងអត់មានតែខ្ញុំមានឆន្ទៈខ្ញុំដើរមិនចាំបាច់មើលផែនទីអូដើរធ្លាក់ជ្រោះងាប់ស្រួលស្រួលដើរចូលសបុកសាត់បុកអីហ្នឹងគ្រោះថ្នាក់អត់បានទេប៉ះចំសបុកទៀកសបុកស្អីហ្នឹងអត់បានទេសត្វព្រៃយ៉ាងណាមិញអ្នកកាន់ពុទ្ធសាសនាយើងនេះត្រូវរៀនដូចជាព្រះអង្គថាព្រះអង្គបង្រៀនឲ្យសាមញ្ញអានោះគិតសាមញ្ញព្រមវិហារធម៌នៅក្នុងផ្ទះរវាងប្តីនិងប្រពន្ធត្រូវយើងស្រឡាញ់គ្នាជាសភាពប្តីប្រពន្ធប៉ុន្តែទំនាក់ទំនងប្តីប្រពន្ធនឹងមានព្រមវិហារធម៌ទេមានព្រមវិហារធម៌មួយគ្នាទេនៅក្នុងទំនាក់ទំនងប្តីប្រពន្ធនឹងមានកេងចំណេញគ្នាតែប្តីអញច្រើនបើជាងអញត្រូវឲ្យប្តីអញច្រើនបើជាងហេប្រពន្ធអញឆ្លាតណាស់ហេគាត់នេះហួយល្បីជាងអញឬក៏អស់ចាជាងអញអញទៅជាប្តីទៅជាអន់អីយើងមានយើងមានមានអានឹងនៅក្នុងចិត្តនេះអញ្ចឹងព្រមវិហារធម៌ហ្នឹងវាត្រូវគួផ្សំជាមួយនឹងក្តីស្រឡាញ់នៃបុរសមួយនាក់ហើយនឹងស្ត្រីមួយនាក់អានឹងការបដិបត្តិពុទ្ធសាសនាឲ្យសាមញ្ញប៉ុណ្ណោះគេប្រាថ្នាទៅណាទៅនឹងពៀនណាបើសិនជាគ្រាន់តែប្តីនឹងប្រពន្ធយើងអត់ស្រឡាញ់គ្នាយើងអត់តឹងស្មងគ្នាផងគ្រួសារខ្លះត្បិតតែប្តីនឹងប្រពន្ធមែនប៉ុន្តែអត់ស្រឡាញ់គ្នាផងហ្នឹងរស់ដើម្បីតែបំពេញបំណងរបស់សង្គមឲ្យកុំឲ្យគេថាយើងមនុស្សមិនល្អទៅប៉ុណ្ណោះតាជួនកាលទៀតមិនដើម្បីខ្លួនឯងទៀតណាដើម្បីនឹងកូនទៀតអាត្មាថាអ្នកខ្លះអ្នកគាត់រស់នៅដើម្បីទៅកូនអ្នកខ្លះមិនរស់នៅដើម្បីទៅកូនទេអាចកូននឹងខ្លាចទៅជាចំណាប់ខ្មាំងនៃសង្គ្រាមសមរភូមិរវាងប្តីនិងប្រពន្ធនេះទៀតផងសូមបើសិនជាយើងជីវិតអាពាហ៍ពិពាហ៍វាដល់ដំណាក់កាលនេះហើយយើងទៅរស់សុខឯណាយើងទៅបន់ឯណាចេញឥឡូវព្រះណាមើលអស់លោកជួយប្រាប់អាត្មាព្រះណាដែលប្រកែមកផ្សះផ្សាមនុស្សពីរនាក់នេះដែលអត់ស្មោះត្រង់នឹងគ្នាផងដែលអត់ស្រឡាញ់នឹងគ្នាផងហើយបួងសួងឲ្យអាពាហ៍ពិពាហ៍របស់ខ្ញុំនឹងជោគជ័យឲ្យមានសុភមង្គល